នឹងហើយសូមស្វាគមន៍មកដល់អ្នកគ្នាថ្ងៃនេះខ្ញុំមានរឿងអស់សំដាយមើលគឺអស់សំដាយមែនតើហ្មងគ្រាន់តែខ្ញុំឃើញភ្លាមខ្ញុំពិបាកទទួលយកពួកអីវាហួចចិត្តមែនតើតាំងពីខ្ញុំកើតមកហើយអ្នកទាំងអស់គ្នាចំណឹងថារឿងនេះរឿងអីហើយបើសិនជាអ្នកទាំងអស់គ្នាបានដឹងរឿងនេះហួចចិត្តហ្នឹងណាក៏អ្នកទាំងអស់គ្នាហួសចិត្តដូចខ្ញុំដែរហ្នឹងហើយគឺលោកជំទាវហ៊ុនម៉ាណែបាទគឺកូនស្រីរបស់លោកហ៊ុនសែនហ្នឹងគាត់បានដើរចែកអំណោយចាស់ចាស់តាមភូមិប៉ុន្តែបើសិនជាគាត់ចែកអំណោយធម្មតាខ្ញុំអត់សើចទេប៉ុន្តែអ្នកទាំងអស់គ្នាដឹងថាគាត់ចែកអីគេអត់មកក្បាស់ខ្ញុំវិញងាប់មើលទៅអ្នកទាំងអស់គ្នានឹងថាគាត់ចែកអីគេអត់វាតែថាតាំងពីកើតមកខ្ញុំមិនដែលមានអាណាចែកក្តាមមកឈូសដល់ចាស់ចាស់អើយហួសចិត្តមែនតើអ្នកទាំងអស់គ្នាគិតមើលវាមិនដែលមានអាណាម៉ែអាណាចែកក្តាមមកឈូសឥឡូវកុំឲ្យខ្ញុំចេះថាឥឡូវខ្ញុំនឹងបង្ហាញរូបភាពឲ្យបងប្អូនមើលឲ្យដឹងថាហេតុអីបានគេចែកនេះគឺបាទខាងជំទាវហ៊ុនម៉ាណែបានដើរចែកក្តារមឈូសជូនចាស់ចាស់តាមវត្តដាក់ឈ្មោះថាគណៈបព្វជិជននេះក្តារមឈូសនេះក្តារមឈូសឃើញទេក្តារមឈូសយូចិត្តហេតុតែចង់បានស្លឹកឆ្នោតចែកអំបិលចែកប៊ីចេងចែកស្ករសចែកស្រងចែកកម៉ាលែងមានអ្នកចង់បានហើយអញ្ចឹងមានតែចែកក្តារមឈូសទេដែលគេចង់បានហ្នឹងហើយឥឡូវនេះគឺប្រភ្នោចេញមកបានស្រស់ស្រស់ណាតែមិនគាំទ្រគណៈបពាជាជនប្រជាមជ្ឈូដល់ទេហើយខ្ញុំអាណិតពួកគាត់ចាចានៅពេលដែលគាត់ចែកមជ្ឈូចឹងទៅមិនមែនពួកគាត់សុខចិត្តទេមើលទឹកមុខគាត់ពួកគាត់នេះភ័យលងញ័រហ្មងណាឡើងសង្ហោសញ្ញាដូចចង់យំបន្តិចអីបន្តិចហ្នឹងថាប្រហែលនោះចិត្តពួកគាត់ថាយីមីនេះវាប្រមាថអញដល់ហើយវាឃើញអញចាស់អញ្ចឹងវាចែកក្តារមកឈូសអញប្រហែលជាវាហ្នឹងចង់អញឆាប់ងាប់មើលទៅហ្នឹងហើយតាំងពីកើតមកដើមមានហ្នឹងយើងទាំងអស់គ្នាដើរទាំងក្តារមកឈូសទុកនោះទេអត់ពួកយើងមិនដែលចង់ងាប់ទេទាំងយើងទាំងគេនៅពេលដែលចែកក្តារមកឈូសយ៉ាងទៅធ្វើឲ្យពួកគាត់គិតថាអូគេថាពួកគាត់នឹងចិត្តស្លាប់បានគេចែកក្តារមកឈូសមនុស្សយើងតស្លាប់បានគេទិញក្តារមកឈូសមកទុកនៅផ្ទះហើយបើស្អីគេបើមិនតន់ងាប់ផងទៅទិញក្តារមកឈូសទុកស្អីហើយបើពួកគាត់មិនតន់ងាប់ផងក៏ពួកគាត់ចាស់ចាស់ហ្នឹងពេលខ្លះ20 30ឆ្នាំទៀតក៏បានកប់ស្លាប់ចាស់ចាស់ជំនាន់មុនអាយុបាន90 100ក៏មានដែរបើត្រឹម70 80ចែកក្តារមកឈូសឲ្យគាត់ជាងមានណាបងឲ្យគាត់ឆាប់ងាប់ជាងដឹកនាំប្រទេសយូរទៅវាឈួតទៅឈួតទៅខ្វះអីចែកទៅចែកក្តារមកឈូសអីជួយបើយកលុយក្តារទិញក្តារមកឈូសចែកចលុយឲ្យពួកគាត់ទៅវាមិនល្អអីចាស់តមានហើយជួយសែរឿងដល់ឈួតឡប់ប្រចាំសុខខ្មែរនេះឲ្យកូនខ្មែរ
ឲ្យទូទាំងប្រទេសបានជួយសាយផងវាមិនដើមម៉ែណាចៃក្តាមកឈូសទេក្តាមកឈូសហ្នឹងគួរតែយកទៅចៃលោកហ៊ុនសែនទៅព្រោះអីលោកហ៊ុនសែនចាស់ចិត្តងាប់អីមានតែចៃពួកគាត់ចៃពួកគាត់អញ្ចឹងវាហឺខ្ញុំមិននិយាយលេងចាញ់ហ្មងខ្ញុំមិនហួយចិត្ត